ôi cái nào chết chết ăn đi em đi ăn mamma compa compa con compa compa con compa compa mimi mau compa compa nâng nâng lên đuôi bị bọc ôn rồi đuôi bị nẹt bọc ôn rồi ôi cho mày kêu lên bận ôi mong đã cô cho mong ơi bãi khà chơi con này mày bọc ôn cho con đang ai tên là con na លឺអត់កំពើណាកូនណាមកមកចិត្តមកណាស់លោកណាមកសុំតោះណាអត់ទេកូនអត់មានបងប្អូនណាកូនណាម៉ាក់ម៉ាក់ម៉ាក់និយាយសារមកម្ដងទៀតណាកូនណាចាំបងប្អូនវៃកូនឯងចាំម៉ាក់ចាំម៉ាក់ប្រាប់បងប្អូនវិញអូខេចាបងប្អូនណាទុយអត់ដឹងអីទេណាកូនពើម៉ាក់ណាលឺឯងកូនលឺអត់ពួកអីយើងដឹងណាកូនឯងដឹងតែបងប្អូនវៃតែបងប្អូនអត់ដឹងទេគាត់ដឹងតែធ្វើអញ្ចឹងហ្នឹងមិនដឹងអីណាបាទថាមនុស្សនេះខ្លោកមុនអាយុតាកូនចាតាកូនចាកូនអញទៅទៅប្រកាន់អីមនុស្សនេះនេះកូនអើយគេលេងប្រកាន់ឯហ្នឹងកូនគ្មានអ្នកប្រកាន់ទេកុំប្រកាន់ប្អូននេះកូនហើយដៃលោករកចូលមាត់ផងរកច្បោះផងកូនអើយច្បោះផងមាត់ផងកូនអើយ6 7 4កូនអូស្លេច្បោះហើយញុកអាអូអើយទូចមួយអើយទូចមួយអត់តែមកលងទូចមួយតើមកសំតតមកដាក់ខោទៅអត់តោះទូចមួយទូចមួយអើយទូចមួយទូចមួយអូតើគាត់តែមកលងទៅពីមកចាំដាក់ផ្លូវវិញតោះមកមកពេចឹងមកពេអូមកពេមួកគាត់មកវិញតានេះមិនច្រោស៊ីរកឲ្យគាត់មកគាត់ខែលេងគាត់នេះគាត់ខែលេងមកគាត់នេះមកខាងមួយគាត់មកដាក់ដាក់មកមកតោះអនាគតខ្ញុំមើលទៅមិនច្រោស៊ីរកអីទៅតោះតោះអនាគតខ្ញុំមើលទៅអង្គុយប្រហែលមកតែ3ណាម៉ាយកូននោះក៏តោះក៏អមេរិកអើយងប់ម៉ាក់ហើយលោកអើយជីវិតមួយនេះក៏ទៅអូខេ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 អមេបាយអូយមីអូយអូយអត់រួចបងចាញ់ទេកូនបងយើងទៅញុកអាបងកូនតែញោអូយអត់មិនបងតែញោចាំមិនចាំមិនមិនបងអត់មិនបងអត់ដល់អត់ដល់ទៅអមម៉ាអើឡាឡាចាស់ណាកូនណាអើឡាឡាមកជួយមកជួយខាងណាបាក់ក្បាលអើកុំចាំចៃអូនបងនិយាយមួយបងបាក់ចៃនេះអើយបងបងហើយបើយកចេះទៅបងយកខេលីសិនខេលីកត់ទៅសិនបងបងមកអត់ដល់ទៅទៅចាំតែមកមកឡាញ់អូនឡាញ់មកលងឡងទៅទៅហាខេលីទៅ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 អញ្ញាជីអាយបងចាំមមីបបាយបបាយមីមីជិះកូនបាយម៉ាក់ប្រអីទៀតបងម៉ាក់ជួយកាន់កូនឲ្យនេះអត់ទៅម៉ាក់ទៅម៉ាក់ម៉ាក់ណាកោកូនម៉ាក់ណាកោម៉ាក់ណាកោម៉ាក់មិនគោះម៉ាក់មិនគោះអោម្ដងមិនពីម៉ាក់ណាកោអត់ឡើយអោមួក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 អូដឹងណាស់ខ្ញុំដឹងណាស់ដឹងណាស់មួកថាមួកមួកជួយយើងទៅចឹងថាហ្វែនអត់ទេអត់បានដែរឡើយហេមិនធ្វើចឹងដល់អោពុំមិញគេគេក៏មិនថាលេងលឺសម្លេងទេតើតើទូចមួយទូចមួយទូចមួយអើយកូនម៉ាក់ទូចចឹងកាកូនធ្វើមកជួយធ្វើមកជួយហៅមកជួយមួយពីរបីមកជួយកូនមកជួយហៅមកជួយមកជួយកូនហាសាយកូនសាយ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 លើហាសាយហាសាយសាយលើសាយលើហាសាយហាសាយកូនសាយសាយហាសាយហាសាយទៀតសាយទៀតហាសាយទៀតហាសាយទៀតសាយទៀតហៅមកជួយមកជួយហៅមកជួយកូនអូអូមកឡាញ់អូនឡាញ់អូនតាជែកជែកកូនជែកជែកតោះណាជែកជែកអលីជែកជែកមកលីអើយជែកជែកអលីអើយជែកជែកកូនម៉ាក់កូនម៉ាក់ជែកជែកកូនម៉ាក់កូនម៉ាក់ជែកជែកទូចមួយទូចមួយជែកជែកកូនប្លោះម៉ាក់ជែកជែកហើយមកមកកូនអូយកុំដាយ
អូយចូលរងថ្ងៃ2គ្រាប់ចិត្តឈួតហើយចាអ៊ំពូមួយណាដែលមាន5គ្រាប់10គ្រាប់ហ្នឹងអាមិនដែរសុខសប្បាយទេធម្មតាដែរអីចង់សុខប៉ុណ្ណឹងសុខសប្បាយតាហើយរងថ្ងៃហ្នឹងអា2គ្រាប់ក្បាយឈួតហើយចាបងអ៊ំពូមីងតាយាយដែលជំនាន់ជំនូនតាមកកងញាតផាត់អូអត់មានបាក់ទេលោកសុបាយណាស់មិញបាច់ក្បាលមិញសុបាយណាស់បាច់ក្បាលម៉ាក់មិញរៀងនេះសុបាយណាស់ពីរអ្នកមិនដែរអ៊ំពូមីងអើយ4 10អ្នក7 8អ្នកអីមិនដែរសុខសប្បាយធម្មតាតាអីអត់អីទេណោះអត់មានជាថាហេតុអីអីប៉ោងភ្នែកប៉ោងអីម្ដងម្កាលអត់ទេណោះចេះចូលមកចេះចេះណាចេះអត់ខឹងចឹងនិយាយថាពីរអ្នកមានអីសុបាយតាសុបាយហើយចុះចំនួនយាយខ្ញុំ9អ្នកតាតាណីទៅលោកអើយហាអាមួយកលិនសៀងអាមួយកលិនទូឬចំណាយមកខ្លះអីខ្លះទៅអូចំនួនយាយខ្ញុំមក9អ្នកបងអូនគិតថាម៉េចណបងខ្ញុំ2អ្នកក្បាយឈួតហើយនេះហឹមចំនួនអ៊ំពុំមិញមិនដែរសុបាយឯងមើលទៅសុបាយផែសុបាយខ្លាំងឯងមិនសួរក៏ដឹងទេណសុបាយមែនតើអើឲ្យមួយខ្នាមួយខ្នៃឯងដឹងទេកើតអសន្នធំមើលមួយខ្នាទុកមួយខ្នៃមីខ្នាយំផងអឺមីខ្នាក៏យំគ្នាក៏យំអោមីខ្នាមីខ្នាឯងដឹងទេកាត់អសាមធំអញមើលទៅទូអញចង់តែយំនាងអើយអ្នកធំគេចេញប្រកាសបាត់បនបាការ៉ាអូខេតើនាងដឹងទេយើងបានអ្វីច្រាស់ដាច់ចោលស្លាស់ពីថ្ងៃនេះទៅបើវិលទៅស្រុកវាស្មុគក្នុងចិត្តតកួនផលិតបិលខ្ចៅខ្ចងចំតិតគូតស្ទូងទ្រូងសែនសៅមងជន់ផងលិចផងបែកទ្រូងស្លាប់ហើយបើនៅស្ទីផ្សារវាហឺហើកហឹកហាក់មិនសិនតជាក់ប្រុសស្នេហ៍គៀកកើយអោមានខ្នាមួយខ្នៃអើយត្រឡប់វិញអោចុះមិនតែជាកំណាកាប់ចូលចែតសោតអូចៃអើយយើងរស់ស៊ីយើងមិនខ្លងចៃអត់ផងធំទៅខ្ញុំអត់ទេខ្ញុំលេខគ្រប់ទាំងអស់ខ្ញុំស្អីក៏ខ្ញុំចេះដែរអាធំទៅក៏ខ្ញុំចេះអាមិនគ្រប់ក៏ខ្ញុំចេះយទៅខ្ញុំចេះទាំងអស់ហ្នឹងអើយជីវិតមួយនេះនិយាយមិនជីវិតមួយនេះយទៅថាបើថាបត់បែនណាចូលគ្រប់កលៈអោមានខ្នាមានខ្នៃអាយដឹងទេមានខ្នាក៏យំមានខ្នៃក៏យំកើតអាសន្នធំតោះតែក៏ថាលក់ហ្មងតោះមានខ្នាយំពីអ្នកមានខ្នាឥឡូវមានខ្ញុំក៏វេទនាអឺមិនដឹងថាម៉េចទេអឺសម្រាប់បងអូនដែលគាត់ចង់បានជាមួយនឹងអឺពេលដែលគាត់នឹងអង្គុយជិតខ្ញុំខ្ញុំធ្វើការប្រមូលបាត់ស្ងាត់អ៊ំពុំវិញណាដោយសារតែគាត់អត់ចូលចិត្តបែបថ្លង់អាយុរយៈអីទេគឺគាត់ធ្វើការបែបកូនពៅអញ្ចឹងអ៊ំពុំមែនដែលចង់បានតម្លោណោះចាអ៊ំពុំមែនចង់បានតម្លោអ៊ំពុំមែនចង់តម្លោណាអ៊ំពុំមែនណា